ចាំតឡាយហើយគុំហើយឲ្យដូរដុំដេមួយលោឡើងមកឡើងឡើងលើតួនេះមានគុណលើឡើងលើឡើងដាក់លើសិនបាននៅលេងទុកដើរជីះដើរលេងខ្ញុំហ៎លើកនេះតោះលើកទល់វាហើយសក់ផ្លុំលើកឡើងលើកលើករួចអត់មើលអុយប្រាំងកើតណាដៃទៅអូយទីបាញ់មិនលេខដល់ហើយមើលទៅនេះតោះយកយកទៅក្រោយសិនទៅយកទៀតទៀតដៃទៅវិសោតាចូលទៅតាហើយលោកសេរីចាស់មកក្រោមសេរី98អានក្រោមមាននេះតតអានក្រោមមានចុងវាស្រួយអាហ្នឹងដាក់ផ្លោវាប្រេងទៅវិញចេះថែមទៅឡោះលឺនេះលឺចេះជាងខ្លាញ់ប្លាក់ដៃណាអមយូរនោះសោតាមទៅតាមលើរួចចៅចងបានយាយចូលមក